ានមនុស្សប៉ុន្មានអ្នកដែលកំពុងតែពិចារណាទៅលើការទិញផ្ទះធ្វើជាកម្មសិទ្ធិរបស់ខ្លួនបន្ទាប់ពីមានការងារឬក៏មានប្រាក់ចំណូលសមរម្យមួយសម្រាប់គ្រប់គ្រងខ្លួនឯងអ្នកប្រកាសជាមានគំនិតថានឹងចង់បានអ្វីមួយដែលជាកម្មសិទ្ធិសម្រាប់ខ្លួនឯងជាពិសេសគឺផ្ទះក៏ប៉ុន្តែតើអ្នកដឹងទេថាពេលណាដែលអ្នកគួរនឹងអាចសម្រេចចិត្តទិញផ្ទះមួយបានតើអ្នកត្រូវមានលុយប៉ុន្មានទើបស័ក្តិសមខ្លាយទៅជាម្ចាស់ផ្ទះមួយខាងក្រោមនេះអ្នកខ្ញុំនឹងជម្រាបជូនពីមូលហេតុនិងសញ្ញាចំនួន5ដែលបង្ហាញថាអ្នកមិនទាន់បានត្រៀមខ្លួនរួចរាល់ក្នុងការទិញផ្ទះមួយនោះទេទី1អ្នកគ្មានប្រាក់គ្រប់គ្រាន់មុនពេលដែលអ្នកសម្រេចចិត្តថានឹងទិញផ្ទះអ្នកត្រូវប្រកាសថាអ្នកមានលុយគ្រប់គ្រាន់សិនមានលុយគ្រប់គ្រាន់នៅទីនេះមិនមែនសំដៅទៅដល់លុយគ្រប់គ្រាន់សម្រាប់តែការទិញមួយមុខនោះទេប៉ុន្តែបន្ទាប់ពីពេលដែលអ្នកចំណាយលុយទិញផ្ទះនោះរួចហើយតើអ្នកនៅសល់លុយដើម្បីចាយវាយនិងធ្វើការដោះតនៅពេលដែលអ្នកមានអាសន្នដែរឬទេទី2អ្នកជាប់បំណុលច្រើនទោះបីជាអ្នករកលុយឬក៏ប្រាក់ចំណូលបានច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែប្រសិនបើអ្នកជាប់បំណុលច្រើនពេកនោះវាមិនមែនជាពេលវេលាដ៏ល្អដើម្បីឲ្យអ្នកពិចារណាក្នុងការទិញផ្ទះនោះទេនៅត្រង់ចំណុចនេះអ្នកត្រូវត្រឡប់ទៅមើលវិញពីទម្លាប់នៃការចាយវាយរបស់អ្នកនិងត្រូវរកឲ្យឃើញពីមូលហេតុដែលនាំឲ្យអ្នកតែងតែជាប់បំណុលជារៀងរាល់ខែដូចជាការចំណាយទៅលើការប្រើប្រាស់កាតឥណទានជាដើមទី3អ្នកគ្មានលុយសន្សំដរាបណាអ្នកមិនទាន់មានលុយសន្សំកុំទាន់អាចសម្រេចចិត្តទិញផ្ទះអីអ្នកអាចនឹងគិតថាប្រាក់ខែរបស់អ្នកក្នុងមួយខែមួយខែវាអាចនឹងច្រើនអាចនឹងឲ្យអ្នកទិញផ្ទះមួយឬក៏ធ្វើការបង់រំលោះផ្ទះមួយបានប៉ុន្តែរឿងពិតវាមិនងាយស្រួលដូចទៅនឹងអ្វីដែលអ្នកបានគិតនោះទេព្រោះយ៉ាងហោចណាស់អ្នកក៏ត្រូវមានប្រាក់សន្សំមួយចំនួនដើម្បីធ្វើជា down payment ដែរទី4អ្នកមិនទាន់មានការងារជាប់លាប់មួយទទួលស្គាល់ថាអ្នកអាចរកប្រាក់ចំណូលបានច្រើនប៉ុន្តែបើផ្អែកទៅលើការងារបណ្ដោះអាសន្នឬក៏ការងាររយៈពេលខ្លីរបស់អ្នកវាមិនទាន់ជាសញ្ញាមួយដែលបញ្ជាក់ថាអ្នកមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទិញផ្ទះមួយបានទេបើទោះបីជាអ្នកត្រូវការកម្ចីទិញផ្ទះពីធនាគារក៏ដោយក៏គេតម្រូវឲ្យអ្នកបញ្ជាក់ពីមុខរបរឬក៏ការងារជាក់លាក់ណាមួយដែលអាចផ្ដល់ជាចំណូលច្បាស់លាស់ទី5អ្នកនៅមិនទាន់ដឹងច្បាស់ពីតម្រូវការឬក៏ប្រភេទផ្ទះដែលអ្នកចង់ទិញអ្នកនៅមិនទាន់អាចសម្រេចចិត្តបាននៅឡើយទេថាអ្នកគួរតែទិញផ្ទះសម្រាប់នៅម្នាក់ឯងឬក៏ផ្ទះរស់នៅជាលក្ខណៈគ្រួសារនៅពេលដែលអ្នកមិនទាន់អាចសម្រេចចិត្តបានយ៉ាងដូចនេះហើយអ្នកទៅសម្រេចចិត្តទិញផ្ទះនោះវាអាចនឹងនាំឲ្យអ្នកមានការស្ដាយក្រោយបន្ទាប់ពីពេលទិញរួចដូច្នេះតាមរយៈ5ចំណុចខាងលើនេះសូមធ្វើការពិចារណាឡើងវិញម្ដងទៀតថាតើអ្នកពិតជាស័ក្តិសមនិងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទិញផ្ទះហើយឬនៅពីនាងខ្ញុំ Clara សូមអរគុណស្ដាប់សៀវភៅ120ក្បាលក្នុងមួយឆ្នាំនៅលើ WERead